នេះជាសកម្មភាពរបស់បងប្អូន ជនភៀសខ្លួន ជនភៀសខ្លួនបងប្អូនគាត់មកពីខាងជ័យដែនព្រំដែននេះអូយច្រើនណាស់ នេះចាំមកថ្មីនេះ បាទមេឃអាណិតប្រជាពលរដ្ឋផងងឹតឈឹងហើយនេះអ្នកខ្លះមិនតបានបោះតង់ទេច្រើនណាស់លោកអើយនោះ តាមមេ បាទបាទ ភៀសខ្លួនគឺសង្គ្រាម នេះហើយជាសង្គ្រាម បាទខ្លួនដែរ សង្គ្រាមធ្វើឲ្យបងប្អូនប្រជាពលរដ្ឋយើងលំបាកណា វត្តមើល5000ដើមហើយខ្ញុំបងប្អូនខ្ញុំនាំគ្នាតែគ្នាបាននាំតិចជ្រូកបន្លែតិចជ្រូកចំនួន500ថង់ជាងដែរហើយនឹងបន្លែបន្លានេះដែរ អ៊ំច្បាយស្រុកនោះអ៊ំមេឃុំ អាបាស្រុ គាត់បាននាំមកដល់ ហេខាច់នេះខាច់ បាទនេះអ៊ំច្បាយស្រុកអ៊ំមេឃុំគាត់បានមកជួយជូនផ្លូវ នេះខ្ញុំ ច្រើនណាស់លោកអើយនោះជាពលរដ្ឋដែលភៀសខ្លួនមកពីព្រំដែននេះហើយលទ្ធផលសង្គ្រាម